ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបធ្វើជ្រក់ជើងមាន់ដែលមានរសជាតិឈ្ងុយឆ្ងាញ់តោះចាប់ផ្ដើមជាមួយគ្នានេះខ្ញុំប្រើជើងមាន់2គីឡូរំដេងនិងស្លឹកក្រូចសើចគល់ស្លឹកគ្រៃម្ទេសក្រហមនិងខ្ទឹមសនេះម្ទេសខៀវចំពោះម្ទេសខៀវយើងធ្វើជ្រក់គឺឆ្ងាញ់មែនតើវាស្រួយឆ្ងាញ់ចំពោះក្រូចឆ្មានេះខ្ញុំប្រើទឹកក្រូចឆ្មាសុទ្ធគឺច្បាច់ក្រូចឆ្មាសុទ្ធមកទឹកត្រី3ចានស្ករស1គីឡូចំពោះការធ្វើជ្រក់ជើងមាន់របស់ខ្ញុំអត់ប្រើប៊ីចេងទេបន្ទាប់ពីកូរស្ករឲ្យរលាយចូលគ្នាអស់ទៅចាំយើងលាយគ្រឿងដែលយើងមានតែប្រមាណហ្នឹងដាក់ចូលគ្នាតែម្ដងនេះយើងលាយវាបញ្ចូលគ្នាអានេះទឹកជ្រក់ជើងមាន់យើងណាអានេះជើងមាន់ដែលយើងស្ងោរណាយើងដាក់កូឡូខីម្ទេសនិងក្រូចសើចដែលយើងស្ងោរវាជាមួយនឹងដាក់អំបិលតិចទៅដើម្បីឲ្យវាមានរសជាតិឡំហើយសាច់ជើងមាន់យើងស្វិតល្អជើងមាន់នេះខ្ញុំបានដាក់ត្រាំទឹកកកប្រហែលជា15នាទីដើម្បីឲ្យវាស្រួយហើយជើងមាន់យើងស្វិតល្អរសជាតិឆ្ងាញ់ហ្មងធានាមើលជើងមាន់យើងខ្ញុំរៀងពិបាកកូរតិចដោយសារខ្ញុំប្រើដៃម្ខាងកាន់ទូរស័ព្ទហើយដៃម្ខាងទៀតជួយយើងជួយវាទៅជើងមាន់ចិត្តរត់នេះយើងដួសវាដាក់ទូទឹកកកណាចាំព្រឹកចាំញ៉ាំមិនឆ្ងាញ់ស្រួយហ្មងពេលយើងធ្វើឲ្យភ្លាមយើងក៏ញ៉ាំបានដែរមិនថាវាអត់សូវស្រួយទេទៅឆ្ងាញ់ទេហើយដាក់ដល់ផឹកជើងមាន់នេះយើងបាក់ដាក់ក្នុងទូទឹកកកមួយយប់ហើយឥឡូវខ្ញុំដួសជូនអតិថិជនដែលគាត់បានកម្មង់ចាសូមបញ្ជាក់ម្ដងទៀតជើងមាន់របស់យើងធ្វើអត់មានដាក់សារធាតុផ្អាប់ទុកយូរទេគឺយើងធ្វើមួយយប់យើងញ៉ាំបានហើយខ្ញុំលក់ចេញគឺអត់ទុកឲ្យយូរទេត្រឹមតែធ្វើភ្លាមនឹងមានអ្នកកម្មង់គឺអស់ហើយអញ្ចឹងសូមអរគុណចំពោះការទស្សនាវីដេអូរបស់ខ្ញុំសូមជម្រាបលាអរគុណច្រើន